េចក្តីរាយការណ៍បានឲ្យដឹងថាអ៊ីរ៉ាក់បានស្នើសុំជាផ្លូវការបញ្ចប់បេសកកម្មរបស់អង្គការសហប្រជាជាតិក្នុងប្រទេសរបស់ខ្លួននៅចុងឆ្នាំ2025ដោយលើកឡើងថាលែងត្រូវការទៀតហើយព្រោះអ៊ីរ៉ាក់មានការរីកចម្រើនគួរឲ្យកត់សម្គាល់ឆ្ពោះទៅរកសន្តិភាពអ៊ីរ៉ាក់បានស្នើសុំជាផ្លូវការឲ្យបញ្ចប់បេសកកម្មជំនួយរបស់អង្គការសហប្រជាជាតិដែលត្រូវបានបង្កើតឡើងបន្ទាប់ពីការលុកលុយដឹកនាំដោយសហរដ្ឋអាមេរិកក្នុងឆ្នាំ2003នៅចុងបញ្ចប់ឆ្នាំ2025ដោយលើកឡើងថាខ្លួនលែងត្រូវការទៀតហើយព្រោះអ៊ីរ៉ាក់មានការរីកចម្រើនគួរឲ្យកត់សម្គាល់ឆ្ពោះទៅរកស្ថិរភាពនេះបយងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី10ខែឧសភាឆ្នាំ2024បេសកកម្មរបស់អង្គការសហប្រជាជាតិមួយនេះត្រូវបានបង្កើតឡើងជាមួយនឹងអាណត្តិគ្រប់គ្រងយ៉ាងទូលាយដើម្បីជួយអភិវឌ្ឍស្ថាប័នអ៊ីរ៉ាក់ការសម្របសម្រួលកិច្ចសន្ទនានយោបាយនិងដំណើរការបោះឆ្នោតនិងការតស៊ូមតិសម្រាប់ការលើកកម្ពស់សិទ្ធិមនុស្សនៅទូទាំងប្រទេសនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោកមូហាម៉េត សៃអាល់ សូដានីបាននិយាយថាខណៈពេលដែលអ៊ីរ៉ាក់នៅតែមានបំណងចង់ពង្រីកកិច្ចសហប្រតិបត្តិការជាមួយទីភ្នាក់ងារអង្គការសហប្រជាជាតិផ្សេងៗប៉ុន្តែការងារនយោបាយនៃបេសកកម្មជំនួយរបស់អង្គការសហប្រជាជាតិហៅកាត់ថា UNAMI លែងត្រូវការទៀតហើយការចូលរួមរបស់ប្រមុខ UNAMI ក្នុងកិច្ចសន្ទនាយ៉ាងទូលំទូលាយជាមួយអិសរាជននយោបាយតុលាការនិងសន្តិសុខសំខាន់ៗត្រូវបានអ្នកគាំទ្រសរសើរចំពោះទៅនីតិនេះក្នុងការទប់ស្កាត់ចំនួនប៉ុន្តែត្រូវបានរិះគន់ដោយអ្នកផ្សេងទៀតថាជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់អ៊ីរ៉ាក់លោកអាល់សូដានីបានជូនដំណឹងដល់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូ ហ្គូតារេសថាប្រទេសអ៊ីរ៉ាក់បានសម្រេចនូវវឌ្ឍនភាពគួរឲ្យកត់សម្គាល់នៅក្នុងតំបន់ដែលគ្របដណ្ដប់ដោយអាណត្តិនៃបេសកកម្មជំនួយរបស់អង្គការសហប្រជាជាតិសម្រាប់អ៊ីរ៉ាក់ហៅកាត់ថា UNAMI លើពីនេះទៀតចាប់តាំងពីឆ្នាំ2023មកប្រទេសអ៊ីរ៉ាក់បានផ្លាស់ប្ដូរដើម្បីបញ្ចប់បេសកកម្មអន្តរជាតិជាច្រើនរួមទាំងក្រុមចម្រុះដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងនឹង ISIS និងបេសកកម្មទទួលខុសត្រូវរបស់អង្គការសហប្រជាជាតិតកតងនឹងឧក្រិដ្ឋកម្មរបស់ក្រុមនេះផងដែរបរិយាមេកុងឡេនផ្ដោះជូនដល់អស្ចារ្យឈ្នះសាច់ប្រាក់បញ្ចុះតម្លៃរហូតដល់ $40,000